បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តផ្នែកកសិកម្មបាទនេះគឺជាប្រភេទពូជកដូបបាទដែលយើងអាចចាំបានជាលក្ខណៈគ្រួសារពុកម៉ែបងប្អូនគ្រាន់តែមានស្លឹកចេកគ្រាន់តែមានស្លឹកស្មៅបាទហើយពុកម៉ែបងប្អូនខ្លះក៏ថាចុះក្រៅពីស្មៅវាស៊ីអេសទៀតបាទហើយអធិស្ឋានផងដែរស្លឹកស្រូវក៏វាស៊ីដែរបាទប៉ុន្តែជាទូទៅគឺយើងប្រើស្លឹកចេកវាមួយគ្រួសារគ្រួសារហើយយើងអាចមានស្មៅណាប្រភេទស្មៅអីក៏វាស៊ីដែរស្មៅកបែផ្ទះស្មៅព្រៃស្មៅផែនស្មៅឃីងក្រាស់បាទគឺកដូបនឹងស៊ីទាំងអស់ណាពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនឃើញណាហើយយើងចាប់ដើមបានពងលក់បដាបដាហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានពងគឺយើងមានណាបាទហើយយើងផ្ញើទៅជាបន្តបន្ទាប់ហើយបាទពុកម៉ែបងប្អូននឹកឯណាស្មៅទៅវាឡើងស៊ីព្រងព្រៀតពេញទាំងអស់នេះឃើញទេបាទអញ្ចឹងអានេះគឺជាប្រភេទកដូបដែលយើងអាចចំលក្ខណៈគ្រួសារបានហើយនៅក្នុងកដូបមានដែរវាមានប្រូតេអ៊ីនខ្ពស់ហើយពុកម៉ែបងប្អូនទិញទៅបងប្អូនអាចរកស្បៃនៅតំបន់ពុកម៉ែបងប្អូនណាដែលគិតថាអាចធ្វើបិទបាំងជា4ជ្រុងបានដែរហើយមានខ្សែរូតឬក៏បាទខ្សែងរឹងរូតអាខ្សែងរឹងរូតហ្នឹងក៏យើងអាចយកខ្សែងរឹងក៏បានឬក៏បងប្អូនអាចទិញខ្សែរូតនៅតាមផ្សារក៏បានដើម្បីធ្វើវារូតដើម្បីដាក់ចំណីដាក់ស្មៅចា៎បាទណែអរគុណពុកម៉ែបងប្អូនសម្រាប់ការជួយចុច like share ចុច follow ចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបាទរូបភាពថ្មីថ្មីពីកសិដ្ឋាន400បញ្ជាក់ផងដែរថាសម្រាប់លិមុខបងវាគឺត្រីក៏វាស៊ីដែរបាទលិមុខវាបាទត្រីក៏វាស៊ីដែរបាទឃើញពុកម៉ែបងប្អូនលោកគ្រូព្រាតច្រើនតែម្ដងបាទបាទច្រើនតែម្ដងបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានពងយកទៅធ្វើពូជហើយមិនបាច់ចាំធ្វើធំទេហើយត្រង់គឺខ្ញុំបានបញ្ជាក់ជូនហើយបាទល្មមទៅតឹង1ម៉ែត្របដោយ1ម៉ែត្រកន្លះឬក៏2ម៉ែត្រកពស់1ម៉ែត្រអីហ្នឹងបានណាហើយបងប្អូនឲ្យរកដើមចេកបានស្លឹកចេកបានស្លឹកស្មៅបានណាស្រួលពុកម៉ែបងប្អូនណាបាទចាប់ដើមសាលបងចាំតិចតួចទៅហើយអស់ថ្លៃដំបងតែទិញពងទេបងហើយសម្រាប់ផ្សេងផ្សេងដូចជាស្មៅដូចជាស្បៃអីបងអាចឆ្នៃតិចតួចបានប៉ុន្តែបងចង់បានអាស្បៃគេជាប់យូរឆ្នាំដូចស្បៃខ្ញុំអីខ្ញុំសន្និដ្ឋានថាជាប់20ឆ្នាំឆ្នាំអត់តាទេអត់ដាច់នេះហើយកុំថាឡាយមុខកុំថាឡាយសម្អល់ទៅចូលរួយដែរស្បៃនេះបាទហើយវាជាប់បានយូរស្បៃនេះប៉ុន្តែវាថ្លៃបាទអញ្ចឹងពុកម៉ែបងប្អូនអាចសាកល្បងដំបងស្បៃធូរធូរថ្លៃបានហើយបាទដេទៅបាទជា4ជ្រុងទៅបាទហើយមានចំណងអីទៀតឆាតនៅក្នុងផេកបន្ថែមទៀតពុកម៉ែបងប្អូនបាទយើងផ្ញើគ្រប់ខែទេអត់អីទេសម្រាប់ពងឲ្យពូជណាបាទហ្នឹងហើយអរគុណពុកម៉ែបងប្អូនជួបគ្នានៅវីដេអូបន្តបន្តទៀតបាទពីខ្ញុំបាទហាយខនស្ថាបនិកកសិដ្ឋាន400បាទហើយក៏ជាអ្នកអភិវឌ្ឍលើវិស័យកសិកម្មអ្នកពិសោធន៍រុករលើវិស័យកសិកម្មយើងចាយលុយខ្ទង់រាប់$10,000នៅក្នុងការពិសោធន៍លើវិស័យកសិកម្មដើម្បីចែករំលែកក៏ដូចជាផ្សព្វផ្សាយវិស័យកសិកម្មនេះជូនពុកម៉ែបងប្អូនផងដែរហើយខ្ញុំបញ្ជាក់ថាគម្រោងខ្លះគឺជាគម្រោងរបស់ខ្ញុំបាទផ្ទាល់ទេថាវិការក៏ខ្ញុំប្រាប់ថាវិការរបស់ខ្ញុំបាទផ្ទាល់ដែរបាទគម្រោងខ្លះយើងចាយរហូតដល់$100,000ជាងក៏មានដែរបាទហើយឆ្នាំក្រោយទៀតយើងនឹងតាំងចិត្តថាប្រឹងប្រែងសិក្សារកមុខរបរថ្មីថ្មីបន្ថែមទៀតហើយបងប្អូនឃើញតែមុខរបរថ្មីថ្មីគឺខ្ញុំឡាយជូនពុកម៉ែបងប្អូននេះបរោះជូនពុកម៉ែបងប្អូនជាបន្តបន្ទាប់ហើយពុកម៉ែបងប្អូនបាទអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ